កចាំមានរ៉េបក៏ត no អើយចាញ់មិនដល់ចាញ់មិនដល់អើយ no បាទចាញ់ចាញ់ Travis Scott មែនទេអត់មានណាឈ្នះ Travis Scott អីមកអីត្រង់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 មើលបាច់មើលបងបិទមេដៃអត់មើលតែមើលមើលឡំហ៎អូមេម៉ា Mom's spaghetti He's nervous, but on the surface he looks calm and ready to drop bombs, but he keeps on forgetting what he wrote down. Oh, just the guitar ដែរនោះអាយ៉ាងហ្គីតាផាត់ចុចយ៉ាប់ទៅពឹមចុចជួយជួយចុចដូចហ្គេមហ្គីតាហ្នឹងណា what the fuck អានេះលេង vibe ផងសើបទៅចុចចឹងចាញ់ចាញ់ Travis Scott មែនទេអត់មានណាឈ្នះ Travis Scott អីមកអីត្រង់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 មាន security មានអីការពារទេលុយជួយមែនអូអូអេអេមិនដឹងធំអានេះដូចដូច Travis Scott ទេនេះបាត់ដកជ្រៀងហើយតើយើងមើល live មែនទេមើល live Hunter ខ្ញុំអើយមើលមើលបាល់វិញគេមកខ្ញុំ delay បាល់វិញអត់អង្គវិញឡយដែរអូយឡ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 យវិញឡយវិញឡយចាប់ដើមឡយនេះបាទអូហូប្រឡងវិញឡយចៃមកដល់មកខំនៀលឡយឡយឡយលែចាប់ដើមដូច Travis Scott ដែររ៉េមិនវាធ្វើដល់ flex ឯងតែតែ creator វាធ្វើបានច្រើន content អាចមិនកើត Rap God no អើយចាញ់មិនដល់ចាញ់មិនដល់អើយ no បាទអានថតដូបានហើយមើលអា clip នេះហ៎មែនយីប៉ែណាឃ្លីនយើងគេអត់ទៅបាំងមើលបាច់មើលបងបិទមេដៃអត់មើលតែមើលមើលឡំហ៎ទៀតនេះវាអត់ស្រត់អត់ស្រត់ឡើងវិញអូអូអូចេញភពចេញស្អីណាចេញវ៉មហូលចេញអីមកអត់អូអូអូលយវិញគេឲ្យចុចទៅហ្នឹងងប់ប៉ុណ្ណឹងចង់ប្រួតមួយរោប្លុកអេចោលបាត់ហ្នឹងនិយាយថាតែប៉ុណ្្នឹងឯងខ្ញុំមានអារម្មណ៍ថាប៉ុណ្្នឹងអស់ What the fuck សែសែអត់ចាញ់ចាញ់ចូលមកអាយខំខំអត់ដេកកាំដល់ដល់ពីមើលបាទប៉ុណ្្នឹងអត់ដេករត់ឡើង What ទៅរែកស្បងមិនទេណោះអូដូចអាចខ្ញុំខំមកដាច់បាយដាច់ទឹកនៅផ្ទះនេះអត់មានបានធ្វើអីអាយអាយលឺ Hunter អួតតាំងពីព្រលឹមមកខ្ញុំថាអូលោលោគេគេធៀបស្អីគេដោយសារតែហួសចិត្តវិញពីអ្នក Hunter 3នាក់ច្រឡំ3នាក់ Hunter មួយរឿងវិញទៅអង្គុយមើលម្ដងទៀតជួយមកមើលមើលមើល set up មើលមើល set up ឲ្យហើយអ្នកនរមើលក្អីតើវិញនេះសូបដែរនេះ break time នេះនេះបកាយនេះកុំប្រាប់លាក់មកអូយនេះអាចនឹង
ជួយលើកនេះអត់ចុចអីលើកនេះមានអីចុចលើកនេះហេគេមិនគេចុចរាល់ថ្ងៃចុចអីទៀតបាច់អ៊ីនធឺណិតទេគេចង់មើលដល់ហូតអ៊ីវិនអាការលោកមុនអត់ឲ្យចុចលើកនឹងឲ្យចុចអាការចំណន់មុនអត់ឲ្យចុចចឹងទេធ្លាក់ទៅជា black hole រយគេចង់ចូលខេហ្គេមផ្លេគេធ្លាក់នោះគេថា mutant box mode ស្អីគេនោះស្អីគេនោះបុកមកនោះ oval បុកមួយ over នោះចិច5តោស្អិតបាយពេញ world តិចតិច fortnite map ចា fortnite og តិចមែនទេមិញឲ្យ50តែខ្ទេច server បាត់ហើយតិច2 server របស់ epic បាត់ហើយបានម៉ាំងទៅដាក់បាត់ទៅមក og អូសូមតែសូមជួយជួយ black hole នេះនេះកាអាកាអាកា og season គាត់ណាទៅកន្លែងនឹងបាច់ដាច់ពោះ server down អាពីមុនណាអាពីមុនអាចាស់តើបែរនេះអានេះថ្មីនេះបៃតស្ពែម៉ូតូស្អីមកជួយស្អីគេអានេះ warm hole ហ្នឹងអានេះរត់ក្តិតមកមកចេញមកមានស្អីខ្លះថាមឡាញថ្មីលូគីពុំប្រកាសថាមឡាញថ្មីនេះវាធ្វើ multiverse តាអឺអានេះ universe មួយទៀតយើងមានន័យថាឥឡូវអឺ you play ក្នុង Fortnite គឺលេងទៅជា game ដែល focus លើ Battle Royale វាទៅជារបស់ sandbox ដែលវាមាន multiverse ច្រើនប៉ុន្តែជួយអីមិនដឹងអីមិនដឹងអីមិនដឹងអូអានេះ skin គេដែរ skin character នេះអីមិនដឹងកើតជាពងអត់យល់ថាអាឡេហ្គោជាមើលវាទៅជាម៉េចជាមើលខុសប្រេតមើលឡេហ្គោទៅដឹងខុសប្រេតទេប៉ុន្តែសំខាន់វាហ្គេមផ្លេវាមិនជាមើលមើលប្រេតវាហៅវា build mode អូចឹងមានន័យថាអូអូ open world អូចឹងទេអីអានឹងនឹង concert Eminem ហ្នឹង concept Eminem បាទអូអានេះថានេះ game show ខែច្រើនជាអឺខនសតអេមណាំនេះចេញក្តាមនេះមកនេះគ្នានឹងបានឃើញអឺអាក់ survival version lego នៅក្នុង Fortnite នៅក្នុង Fortnite អូខ្ញុំមកជឿក្បាលអឺហេនិយាយថា version ជីវិតធ្វើអញ្ចឹងហ៎ហើយចុះអា save the world វាអា game zombie វាអា game original វាបោះចោលអញ្ចឹងអាហ្នឹងរបស់អាចវាលេងខ្វល់អាកាត់សតដបងមក vibe នេះដូចស្អីហ្នឹងជួយស្អីគេណាមកដល់ណាដែរទេអានេះ open world RPG ហីអឺមែនដែរអូមានអូមានរ៉េបទីអានទៅមានរ៉េបទីអាក់ survival ទាំងអាចហាឥឡូវយើងទៅមក universe ទៀត universe នេះផុតហើយអញ្ចឹងគេ show យើងថាឥឡូវយើងផុតតែ universe add survival lego ឥឡូវយើងចូលមកអាពិភពបណ្ដាំងម្ដងបាទ hot wheel ហ្នឹងបាទអញ្ចឹងឥឡូវយើងមាន Forza បញ្ចុះតម្លៃ Forza ណានេះអានេះ Hot Wheels ទេ Hot Wheels ហ្នឹងវាមិន Forza 5មិនមាន Hot Wheels ហ្នឹងអាហ្នឹងវា collaboration ដែរតែ game Hot Wheel ហ្មងទេអានេះគេ Hot Wheel ក៏មាន game ណាស់មួយសំខាន់មាន game Hot Wheel មួយឥឡូវ Hot Wheel ក្នុង Fortnite ទៀត Hot Wheel ក្នុង Fortnite បាត់ Lego គេអាច Lego ណាខ្ញុំមិនយល់ហេតុអីក៏បានទៅមានចឹងហើយចង់និយាយថាពេលយើងលេងហ្នឹងយើងត្រូវជិះទៅលើឡានហ្នឹងមែនអត់យល់ទេតែសាជីទៅក្នុងអាជីក្នុងឡានហ្នឹងអាបតង់ហ្នឹងគេទិញហើយហើយអញ្ចឹងវាអាចធ្វើចឹងឯងគេប្តឹងអញ្ចឹងវាត្រូវជិះលើឡាន
អូយល្អមើល concert Eminem ម៉ែនឹង no concert Eminem Eminem skin Eminem មុងជីឡានមានអីទុំពីលើម៉ែចេះអញឆ្ងល់បើវាធ្វើ game show ខែវាចាំធ្វើនៅ E3 ធ្វើទៅអីទៅអាពេលស្អីគេអីចូល game award ថ្ងៃស្អីហ្នឹង game award ថ្ងៃស្អីថ្ងៃហើយចាំបាច់ចាំ release ស្អីមកនេះ concert Eminem មុងហោះទៅមកថាទៅមក multiverse ទេអានេះ audition series ថ្មីសម្រាប់ Gen Z លេងយ៉ាង Fortnite វាចង់ធ្វើ hop មួយសម្រាប់ mini game ច្រើនក្នុងហ្នឹងមែនអឺប៉ុន្តែនេះរបស់ platform វាធំធំដែលវា show យើងនិយាយទៅវាដើរតាម Roblox អាចថាចឹងដើរតាមតែនៅត្រូវការ improve ច្រើនណាស់ហ៎តែវាមានតែ pro Roblox អេនិយាយថាមួយនេះអត់មានចុចយើងប្លែងយ៉ោនិយាយថាមានអារម្មណ៍អា graphic អា pad ចុចនឹងដូចអាចឡើងកាចាស់ងោវាចុចអាហ្នឹងម៉ូដវានៅក្នុងអាវិធសម្រាប់លេខ1អាម៉ាស៊ីនចុចយកហ្មងអាហ្គីតាប៉ុន្តែមិនដឹងមើល graphic ឡើងអត់ច្បាស់ឡើងដូចអាចចង់និយាយថាម៉ូដវាធ្វើដបងអញ្ចឹងហ្នឹងចឹងហើយរបស់គេ reveal វាធ្វើហ្មងប៉ុន្តែអ្វីដែលអញតប៉ែគឺអញខកចាំមើល concertអាលើ concert អីបាំងគាត់ហើយឥឡូវមកអស់ concert ហ่ะបានអ្នកនរគ្នានឹងឃើញយកអីបើនឹងសង្ស័យគេឲ្យលុយអត់ដល់បានប៉ុណ្្នឹងចុងឆ្នាំអីភីអស់លុយហ៎យកលុយចាយអស់អាកាហោណាស់ទៅ like that ទៅ like តែ lain លុយមែនលុយវាបានស្តាក់ដោយបានអា vibe អឺ Travis Scott ហ៎បងអឺ Eminem គេឲ្យលុយអត់ដល់ទេប្រើ budget អីប្រើអាចាស់របស់ Travis Scott reuse asset reuse asset ណាបើចឹងធ្វើឲ្យម្ដងអីពងលុយហ្នឹងលើទៅបើដូចមុំទីទៅប្រើ asset របស់ Travis Scott bro at this point is this Fortnite anymore bro I change the name epic game sandbox or something មែនទេ epic center យ៉ាងទៅបាទអញ្ចឹងតែដែលខ្ញុំរំពឹងទុកថាខ្ញុំបានមើល concert ហ្នឹងគឺខ្ញុំបានមើលប្រហែលជា1នាទីមិញហ្នឹងនេះបានមួយបត់ហ្នឹង concert and then ចប់គឺវាគាំងតំណឹងគឺយើងបានមើលតែគឺគេ show ប៉ុណ្ណឹងឲ្យយើងទេដំបូងមានដឹងណាដំបូងគាត់ថាអូមានអីតតទៀតពេលហ្នឹងគឺវា show វាដាក់2នាទី countdown ហើយ countdown 2នាទីនេះគឺ countdown បិទ server ហើយមួយមួយនៅក្នុង line មិញអ្នកដែល react មិញផ្ទាល់មិញគឺគេថាគាត់ថា2នាទីហ្នឹងឯងមាននឹងមានមួយវេទទៀតពូនោះវាខំហាយវាខំម៉ែតទៅពេលហួយខោដោនពេលទីហីបតុង exit បាទអញ្ចឹងអ្នកនរណាដូចមើលមុខខ្ញុំអញ្ចឹងបាទនិយាយទៅដូចអត់បានដេក3 4 5ថ្ងៃអញ្ចឹងគឺស្អីស្អីសក់ក៏ត្រឹងស្អីស្អីអាវ៉ាន់នេះនិយាយទៅខ្ញុំមកខ្ញុំនិយាយមែនតើខ្ញុំមកខំរៀបចំតាមវាព្រឹកដើម្បីអា event ឈួតឡប់ហ្នឹងឥឡូវបាត់ទាំងសលេងសលេងនិយាយលេងចេញបាត់ហើយដល់កអញតែសារថា event ឈួតឡប់ចុងក្រោយចេញមកឆ្កែអញ្ចឹង
លើក្រោយលែង expect ថាវាកប់សេរីទៅហើយធម្មតាបាទមើលមកដើម្បី event Fortnite ឈួតលប់ហ្នឹងឥឡូវម៉ោង3និយាយទៅតាំងពីផឹកគួយអាវ៉ាន់នេះយកមកពីផ្ទះចាស់ដើម្បីរៀបចំ set up ហ្នឹងដើម្បី record video គឺបុកមករៀបកុំព្យូទ័រធ្វើមកអា set up អត់ clean មិនក៏ដោយធ្វើមកឲ្យកុំព្យូទ័រដើរដើម្បីមើល event ហ្នឹងឡើងឆ្កែ